ទឹកទី2កីឡាករនេះសម្ពោធជាកីឡាករកំពុងការជួបជុំតាមរយៈសិស្សគ្រូមានជួបប្រកបលើចេតនាជាកីឡាករដែលមកពីសមាគមកីឡាជួបដែលកំពុងចាត់ការជួបប្រកបចេតនាI'm gonna go get some more.
ពុទ្ធរបស់សាស្ត្របន្ទុក